សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះយើងមកធ្វើជាជៀនញ៉ាំទាំងអស់គ្នាតោះឲ្យខាត់ពេលយូរយើងទៅធ្វើទាំងអស់គ្នាឥឡូវយើងមកធ្វើពីវិធីលាយម្សៅចេកជៀនមានម្សៅអង្គម្សៅអង្គហ្នឹង2ចានចង្កឹះហើយយើងមានម្សៅតំណើប5ស្លាបព្រាបាយម្សៅអំពង5ស្លាបព្រាបាយយើងមានស្ករស2ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេហើយយើងមានខ្ទិះដូងកន្លះលីត្រខ្ទិះដូងនេះវាយពងទាហើយយើងកូរវាលាយវាឲ្យវាលាយម៉ត់ម្សៅយើងមកហើយម្សៅនេះយើងអត់លាយខាប់ពេកទេយើងវារៀងរាវល្មមមកហើយព្រោះអីបើយើងលាយខាប់ពេកម្សៅនឹងវាជាប់ចេកយើងក្រាស់ពេកក៏អត់ឆ្ងាញ់ដែរចេកជៀនរបស់យើងហើយយើងថែមទឹកតែយើងអត់កំណត់ទេណាទឹកនឹងយើងលាយម្សៅយើងអត់ឲ្យខាប់ពេកទេយើងលាយឲ្យវារាវមកល្មមនិយាយទៅរាវពេកក៏អត់ល្អខាប់ពេកក៏អត់ល្អបើយើងធ្វើខាប់ពេកវាអាចជាប់ម្សៅច្រើនចេកជៀនយើងអត់ឆ្ងាញ់ទេពេលអញ្ចឹងយើងលាយតាមបរិមាណទឹកយើងមើលទៅមកល្មមសមស្របម្សៅយើងអញ្ចឹងណាហើយយើងអត់អាចកំណត់ទឹកថាម៉ានទេព្រោះអីតាមចេកជៀនតិចចេកជៀនច្រើនអញ្ចឹងនេះម្សៅយើងលាយប៉ុណ្ណឹងមកបងប្អូនហើយចុងក្រោយយើងដាក់ល្ងនេះយើងដាក់តែ1ស្លាបព្រាបាយបានណាហើយម្សៅនេះយើងអត់មានលាយឲ្យជៀនភ្លាមទេគឺយើងទុកវាកន្លះម៉ោង30នាទីក៏បាន20នាទីក៏បានតែយ៉ាងហោចណាស់ក៏បានត្រឹម20នាទីដែរហុយមាត់យើងដាក់ផ្ទះពេលក្រានឲ្យក្តៅបន្តិចចាយើងចាក់ប្រេងឆាចូលយើងកុំវាយចេកស្ដើងពេកវាម្សៅជាប់ច្រើនពេកវាឆ្ងាញ់យើងវាយឲ្យមកមកចេកចង់រត់ចោលមនុស្សហ្នឹងយើងមានថងយ៉ាងមកតែឥឡូវដល់វគ្គយើងលើកចេកលើកទៅចៀនចេកដែលយើងដំមិញហ្នឹងចូលណាស់ចូលអួតតិចចាំរបស់យើងទៅជិះយូរនៅប្រទេសបែកបាបែកមកបាក់វិញ
ស្រេចចេកចៀនរសជាតិឈ្ងុយឆ្ងាញ់tập tập để chiên ngán như này rồi anh ngon ngán rồi rồi mà rồi nhanh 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 ớt nhanh lên rồi đây nhanh lên ủa rồi thôi chọn phơi mà chơi chiên rồi nghe tiếng chụp kia là video cào ấy bốc ơn